ឥឡូវចាំមើលគូ3 2ចូលដល់សិចទី2ឥឡូវវាយត្រង់20ម៉ឺន បាទ ឥឡូវសវិសចេញពីបងផលចូលថ្នាក់បងលឹបអត់នៅទេមកក្របមុនដំបូងឥឡូវសុំហូបទឹកមួយម៉ាត់សិន ឡូវបន្ទុក1-0ខាង3-1ខាង2-0ឡូវសវិសចេញពីបងផលបងផលចេញក្រៅយ៉ារៀងញ័រអាយ៉ាឥឡូវប៉ាសើចូលលិចឡើងស្មាត់វិញហើយបងផលប៉ាសេឥឡូវតាក់សំណាញ់ក៏រេះតែសំខាន់បងផលនៅរ៉ាប់រងសេវាដដែល ឥឡូវសេវាលើកចេញពីបងផលបងផលធ្ងន់ធ្ងន់ចូលស្នាក់បងលឹបប៉ាសេបងលឹបបងលឹបបោះមួយយកបានពីបងផលប៉ាសេបងញូនបោះមួយយកបានពីបងខេងវិញប៉ាសេអើយបងខេងបងខេងជាប់បាំងចេញក្រៅអូល្អល្អជាងក្រមស្មើស្មើគ្នា ឡូវសេវាចេញពីបងខេងសេវាចេញពីបងខេងឈូតកកចូលកញ្ញាំមកញូញបាញ់មួយអើលីងឆ្មក់លីងឆ្មក់វិរ៉ាប់រងចេញពីបងផល បាទ ស្វីចេញពីបងផលធ្ងន់ធ្ងន់ចូលកញ្ញាំបងលឹបប៉ាសេបងលឹបបងលឹបលើបាំងចេញក្រៅមកក្របល្អតែតោះចេញក្រៅ បាទ សេវាចេញពីបងផលខ្សែត្រង់ចេញក្រៅល្អណាស់គូនេះល្អមើលដូចគ្នាបន្ទុក1-0ដដែលជួយចេញពីបងចូលស្នាក់បងញូញប៉ាសេបងញូញតាក់វលេអូបាទដាច់បាំងឲ្យធ្វើអត់ចេញទៀតស្មាត់ស្វែង ធ្លាក់តម្រង់ហ่ะបីតែហក់ខ្ពស់តែវាយអត់កើតចវិសចេញពីបងខេងចូលកញ្ញាបងញូញប៉ាសេបងអងបងអងផ្ទះចេញក្រៅស្មាន